សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលម៉ារីស៊ីអិលដោយតទៅស្ត្រីម្នាក់ពលពាក្យទាំងទឹកភ្នែកក្រៃមនុស្សខ្លួនស្រឡាញ់ត្រូវបាត់បង់ជីវិតក្រៃការឆេះក្លឹបកំសាន្តមួយកន្លែងកាលពីយប់មិញកាលពីម្សិលមិញនេះថ្ងៃទី1ខែធ្នូឆ្នាំ2026បើយោងតាមរយៈ ផ្លាសានឹងភោជនីយដ្ឋានអេលីតយន់ក្រំដីស្ថិតក្នុងភូមិតាផលសង្កាត់ស្វាយដង្គំក្រុងសៀមរាបឲ្យមូលហេតុបណ្ដាលមកពីទុស្សេខ្សែភ្លើងក្នុងហេតុការណ៍ដ៏រំធត់នេះបានបណ្ដាលឲ្យមានអ្នកស្លាប់និងរបួសផងដែរដល់ថ្នាក់ធ្វើឲ្យគ្រួសារនិងមិត្តនៃសពយំស្រែកយ៉ាងខ្លាំងនិងបង្ហាញពីការសោកស្ដាយហួសពីការស្មានក្រោយមានបរិភពម្នាក់ឈ្មោះណាងបានស្លាប់នៅក្នុងហេតុការណ៍នេះគេឃើញនារីដ៏ស្រស់ស្អាតម្នាក់